ជំរាបសួរប្រិមិត្តទូទាស់អនឡាញធីនអឹមជាទីរាប់អានកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2020អូដំស្នៃត្រៃទឹកបន្ទឿនមេវិជាការរងភូមិភាគទី5និងជាមេវិជាការទទួលទិសទី1បានដឹកនាំកម្លាំងអន្តរាគមពិសេសកងពលលេខា1ចំនួន500មកភៃបំពេញចោះជួយច្រត់ស្រូវបងប្អូនប្រជាពលរដ្ឋ អូស្ទ្រីវលកម្ពុជាជាផលិតផលអូអាយ